សៀវភៅនេះមិនបាននិយាយពីទ្រឹស្ដីអ្វីនោះទេតែនិយាយពីតិចនិចអនុវត្តជាក់ស្ដែងតែម្ដងបងរៀនអ្នកពី52ក្បាច់ធ្វើឲ្យរឿងតូចតាចមានឥទ្ធិពលធំដំបានវាជាសៀវភៅមួយក្បាលគត់ដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ថាអានហើយមិនចង់ចែករំលែកឲ្យអ្នកទាំងអស់គ្នាដឹងនោះទេសៀវភៅនេះក៏បានកែប្រែនៃការគិតរបស់យើងកាលពីមុនច្រើនដែរពីមុនយើងយល់ថានៅពេលដែលយើងធ្វើការសម្រេចចិត្តអ្វីមួយយើងនឹងព្យាយាមប្រមូលព័ត៌មានឲ្យបានគ្រប់គ្រាន់និងធ្វើការពិចារណាឲ្យបានល្អិតល្អន់មុនធ្វើការសម្រេចចិត្តតែសៀវភៅនេះបានអះអាងថាភាគច្រើនយើងសម្រេចចិត្តមិនបានប្រើខួរនោះទេតែបែរជាប្រើអារម្មណ៍មនោសញ្ចេតនានិងការជះឥទ្ធិពលរបស់មនុស្សជុំវិញខ្លួនទៅវិញពីមុនយើងយល់ថាដើម្បីនិយាយបញ្ចុះបញ្ចូលអ្នកដតីអ្នកត្រូវនិយាយពីហេតុផលឲ្យគេយល់តែសៀវភៅនេះបានបង្ហាញប្រាប់យើងថានៅក្នុងសម័យដែលពោពេញដោយព័ត៌មានហួសកម្រិតច្រើនបែបនេះគេគ្មានពេលវេលានិយាយពីហេតុផលជាមួយអ្នកនោះឡើយអ្វីដែលធ្វើឲ្យមនុស្សធ្វើការសម្រេចចិត្តបាននោះគឺមិនមែនព័ត៌មានតិចនោះទេតែជាអ្វីដែលនៅពីក្រោយព័ត៌មានទាំងនោះឲ្យតែអ្នកយល់ពីចិត្តរបស់ភាគីម្ខាងទៀតដែលកំពុងតែនិយាយជាមួយគេអាចនឹងតាមអ្នកទាំងអស់តទៅនេះខ្ញុំនឹងធ្វើការសង្ខេបសៀវភៅនេះជា3ប្រធានបទធំៗទី1ធ្វើបែបណាទើបអាចឲ្យអ្នកដតីនិយាយបានធ្វើបានទី2ធ្វើយ៉ាងណាទើបអាចបង្កើនសមត្ថភាពនិយាយបញ្ចុះបញ្ចូលអ្នកដតីនិងទី3ធ្វើយ៉ាងណាទើបអាចយកឈ្នះក្នុងការចរចាតោះកុំឲ្យខាត់ពេលយូរយើងចូលមកដល់ចំណុចទី1អ្នកទាំងអស់គ្នាប្រកាសជាធ្លាប់បោកក្របបែកគេហើយមែនទេបើមិនធ្លាប់បោកក្របបែកគេក៏ត្រូវបានគេបោកក្របបែកដែរមានន័យថាថាមកហើយបែកជាមិនមកឧទាហរណ៍ដូចជាអ្នកណាត់ជួបគ្នាញ៉ាំកាហ្វេពិភាក្សារឿងការងារតែចិត្តដល់ម៉ោងគេបែកជាទូរស័ព្ទមកថារវល់មិនបានមកទេឬតាក់តងមិនបានតែម្ដងអ្នកក៏មើងងាយរឿងតូចតាចនេះឲ្យសោះរឿងនេះបានធ្វើឲ្យមានការខាត់បងជាច្រើននឹកស្មានមិនដល់មន្ទីរពេទ្យរបស់ប្រទេសអង់គ្លេសបានធ្វើការប្រមូលព័ត៌មានបង្ហាញថាការខាត់បងដែលអ្នកជំងឺបោកក្របបែកទៅកាន់មន្ទីរពេទ្យមានន័យថាណាត់គ្រូពេទ្យឲ្យមិនទៅមួយឆ្នាំខាត់បងជាង100លានដុល្លារដូច្នេះឈប់ធ្វើបែបនេះទៀតទៅមិនល្អទេការដែលអ្នកកក់កន្លែងកង្គុយញ៉ាំអីឲ្យមិនទៅភ្លេចការប្រជុំណាត់ឲ្យមិនទៅជួបទាំងនេះសុទ្ធតែជាឥទ្ធិពលខ្លាំងចំពោះសេដ្ឋកិច្ចបើសិនជាអ្នកចង់ឲ្យអ្នកដតីនិយាយហើយធ្វើបាននោះអ្នកត្រូវឲ្យភាគីម្ខាងទៀតធ្វើការសន្យាចំពោះអ្នកបើអ្នកគ្រាន់តែនិយាយចោលវាគ្មានប្រយោជន៍នោះទេព្រោះមនុស្សតែងតែចងចាំនៅពាក្យសន្យាជាពិសេសពាក្យសន្យាដែលបាននិយាយដោយផ្ទាល់ចេញពីមាត់ខ្លួនឯងគេបានធ្វើការពិសោធន៍ដ៏សាមញ្ញមួយគេឲ្យមនុស្សម្នាក់បន្លំខ្លួនធ្វើជាភ្ញៀវងូតទឹកលេងកំសាន្តនៅមាត់សមុទ្រគេបានយកវត្ថុមួយគ្រឿងមកដាក់នៅក្បែរភ្ញៀវកំសាន្តម្នាក់ទៀតដែលកំពុងតែគេងហាលថ្ងៃនៅជិតនោះដោយនិយាយប្រាប់គាត់ថាជួយមើលវត្ថុឲ្យខ្ញុំផងដោយឲ្យភ្ញៀវម្នាក់ទៀតឆ្លើយមកវិញថាអូខេរួចគេក៏ចុះទៅងូតទឹកបាត់ទៅខណៈនោះគេឲ្យមនុស្សម្នាក់ទៀតដើរទូ Visit Asia